បុគ្គលិកដឹកជញ្ជូន Grapefruit ផ្ទុះការតវ៉ាកំឲ្យក្រុមហ៊ុនរើបុគ្គលិកបន្ថែមបុគ្គលិកដឹកជញ្ជូនទំនិញម្ហូបអាហាររបស់ក្រុមហ៊ុន Grapefruit ប្រមាណ100នាក់បានជួបប្រមូលផ្ដុំគ្នាតវ៉ាដើម្បីទាមទារកំឲ្យក្រុមហ៊ុនរើបុគ្គលិកដឹកជញ្ជូនបន្ថែមជាហេតុបុគ្គលិកដឹកជញ្ជូន Grapefruit ប្រមាណជាង100នាក់មិនសូវបាននិងទាមទារកំឲ្យទម្លាក់ការងារច្រើនគោលដៅក្នុងពេលតែមួយជាវៀងមានភ្ញៀវចាំយូររករឿងពួកគាត់ការតវ៉ាបានទូឡើងកាលពីវេលាម៉ោងប្រមាណ10ព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2024ដោយក្រុមហ៊ុនដឹកជញ្ជូន Grapefruit បានមកជួបប្រមូលគ្នានៅមុខអគារ TK Central ស្ថិតនៅតាមមហាវិថីសម្ដេចប៉ែនណុតមុខទីបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញតាមក្រុមអ្នកតវ៉ាបានឲ្យដឹងថាបុគ្គលិកដឹកជញ្ជូន Grapefruit ប្រមាណជាង100នាក់ក្នុងចំណោមបុគ្គលិកប្រមាណ2000នាក់បានជួបប្រមូលផ្ដុំគ្នាដើម្បីទាមទារនៅលក្ខខណ្ឌការងារមួយចំនួនតាមក្រុមដឹកជញ្ជូន Grapefruit បានឲ្យដឹងថាកន្លងមកក្រុមហ៊ុន Grapefruit ចេះតែរើបុគ្គលិកដឹកជញ្ជូនទំនិញតាមអនឡាញនិងម្ហូបអាហាររហូតដល់ប្រមាណ2000នាក់ជាហេតុធ្វើឲ្យបុគ្គលិកចាស់ចាស់មួយចំនួនអត់ការងារធ្វើមិនសូវមានអីវ៉ាន់ដឹកម្យ៉ាងទៀតសោតនៅពេលថ្មីថ្មីក្រុមហ៊ុនបានទម្លាក់បង់ការងារឲ្យបុគ្គលិកម្នាក់ម្នាក់នៅពេលខ្លះច្រើនគោលដៅនៅពេលតែមួយជាហេតុធ្វើឲ្យពួកគាត់ដឹកទំនិញម្ហូបអាហារឲ្យភ្ញៀវមានការយឺតយ៉ាវហើយត្រូវភ្ញៀវស្ដីបន្ទោសនិងរាយការណ៍ទៅក្រុមហ៊ុនទម្លាក់កាយ credit ហើយបាត់ app មិនឲ្យពួកគាត់ដឹកអីវ៉ាន់មួយរយៈក៏មានដែរក្រុមអ្នកដឹកជញ្ជូនបានទទូចស្នើសុំដល់ក្រុមហ៊ុនមេត្តាគម្រើបបុគ្គលិកបន្ថែមព្រោះពួកគាត់មិនសូវមានអីវ៉ាន់ដឹកនោះទេនិងស្នើសុំកុំឲ្យផ្ដាល់ការងារច្រើនពេកក្នុងពេលតែមួយជាហេតុធ្វើឲ្យពួកគាត់ដឹកឲ្យភ្ញៀវមានការយឺតនិងរាយការណ៍ទៅក្រុមហ៊ុនរករឿងពួកគាត់នៅពេលនោះដែរក្រុមហ៊ុនក៏បានឲ្យតំណាងចូលជួបដោយក្រុមហ៊ុននឹងសន្យាថាដោះស្រាយជូនពួកគាត់ទោះបីជាយ៉ាងណាសារព័ត៌មានពុំទទួលបានការបំភ្លឺណាមួយពីក្រុមហ៊ុនឡើយមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education